ស្រីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមឆ្លើយសំណួរបងប្អូនដែលគាត់សួរខ្ញុំយូរហើយតែខ្ញុំទៅតែមានពេលឆ្លើយគាត់សួរពីការញ៉ាំប្រចាំថ្ងៃនិងការហាត់ប្រាណដែលខ្ញុំធ្វើជាប្រចាំឬក៏បងស្រីចង់សម្ដែងលើការដែលញ៉ាំអាហារយ៉ាងម៉េចដែលធ្វើឲ្យស្អាតហើយមានសុខភាពល្អអញ្ចឹងពាក់ព័ន្ធនឹងការញ៉ាំប្រចាំថ្ងៃគឺមានអាហារមួយប្រភេទដែលយើងគួរតែញ៉ាំជាប្រចាំដែលខ្វះបានទីមួយនោះគឺសាច់បន្លែផ្លែឈើហើយនិងទឹកដោះគោប្រភេទនេះគឺជាចាំបាច់ដែលរាងកាយយើងត្រូវការជានិច្ចហើយរាងកាយរបស់យើងគឺវាចេះហៅបងបើសិនជាយើងញ៉ាំអ្វីដែលវាអត់ល្អគឺវាឆ្លើយតបទៅតាមរូបរាងរបស់យើងហើយនិងសុខភាពរបស់យើងតាមដែរអញ្ចឹងបើសិនជាបងប្អូនមានទម្លាប់ល្អប្រាណជាប្រចាំហើយនឹងញ៉ាំអាហារទាំងមួយប្រភេទដែលខ្ញុំនិយាយខាងលើនេះគឺបងប្អូនទទួលបានសុខភាពល្អហើយមានរាងកាយស្អាតស្រួលព្រោះការហាត់ប្រាណគឺបងប្អូនគាត់តែហាត់ពេលកន្លងម៉ោងឬ1ម៉ោងជាប្រចាំបានរាល់ថ្ងៃហើយតែ3ថ្ងៃបងប្អូនទទួលបានរាងស្អាតហើយសុខភាពល្អអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូ